កាសយានដ្ឋានអន្តរជាតិដេជោឬអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីដែលសាងសង់លើផ្ទៃដីប្រមាណ 2,600 ហិកតាស្ថិតនៅឃុំព្រៃស្លែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនិងមួយផ្នែកស្ថិតនៅស្រុកបាទីខេត្តតាកែវសម្រាប់ការសាងសង់ជិត 50% ក៏ត្រឹមថ្ងៃទី31ខែមីនាឆ្នាំ2023និងក្រុងដាក់សម្ពោធជាផ្លូវការនៅពាក់កណ្ដាលឆ្នាំ2024នេះបើតាមការឲ្យដឹងពីអាយឯដំស៊ិនច័ន្ទសេរីវុធាអ្នកនាំពាក្យអាកាសចរស៊ីវិលអ្នកនាំពាក្យអាកាសចរស៊ីវិលគូបញ្ជាក់ថាការងារសាងសង់រួមនៃអាកាសយានដ្ឋានអន្តរជាតិដេជោសម្រាប់បានជាង 46% ដែលជាការវិនិយោគក្នុងភាពជាដៃគូរដ្ឋដែលហៅកាត់ថា SSCA និងឯកជនដោយក្រុមហ៊ុន OCIC ដោយចំណាយទឹកប្រាក់សរុបអស់ចំនួន652លានដុល្លារអាកាសយានដ្ឋាននេះបានចាប់ផ្ដើមការសាងសង់នៅឆ្នាំ2019ហើយគ្រោងនឹងបញ្ចប់នៅឆ្នាំ2024សម្រាប់ដំណាក់កាលទី1ដែលមានរយៈពេលសាងសង់សរុបចំនួន46ខែទន្ទឹមនឹងការដែលអាកាសយានដ្ឋានអន្តរជាតិភ្នំពេញថ្មីសម្រាប់ការសាងសង់បានជិតពាក់កណ្ដាលតាមអ្នកនាំពាក្យដដែលការសាងសង់ផ្លូវតភ្ជាប់ពីមហាវិថីសម្ដេចឥជោហ៊ុនសែនដែលមានទទឹងប្រវែង60ម៉ែត្រកាត់តាមផ្លូវជាតិលេខ2រហូតដល់អាកាសយានដ្ឋានដេជោដែលមានប្រវែង 13.5 គីឡូម៉ែត្រសម្រាប់បាន 38% ហើយដែរអាកាសយានដ្ឋានអន្តរជាតិដេជោជាប្រភេទអាកាសយានដ្ឋានអន្តរជាតិខ្នាតធំលំដាប់ថ្នាក់ 4A4 ជាការកសាងហេដ្ឋារចនាសម្ព័ន្ធថ្មីទាំងស្រុងដែលមានចំណតយន្តហោះចំនួន22ចំណតដែលអាចទទួលអ្នកដំណើរក្នុងឆ្នាំ2024បានប្រមាណ13ទៅ15លានអ្នកក្នុងមួយឆ្នាំនិងទំនិញតាមផ្លូវអាកាសក្នុងឆ្នាំ2024ប្រមាណ 175,000 តោនក្នុងមួយឆ្នាំព្រលានយន្តហោះដែលមានតម្លៃវិនិយោគជាង 1,500 លានដុល្លារអាមេរិកនេះមានសមត្ថភាពអាចឲ្យប្រភេទយន្តហោះធុនយក្សដូចជា Airbus A380-800 និង Boeing 747-800អាចចុះចតបាន